សូមប្រាប់ឲ្យបងប្អូននៅតាមស្រុកស្រែចំការបានដឹងផងរូបមន្តជាបាឆ្អឹងនិងសន្លាក់ជង្គង់យ៉ាងពូកែនៅពេលសន្លាក់របស់យើងមានរបួសឬមានជំងឺការឈឺចាប់និងការហើមអាចកំហិតការធ្វើចលនាប្រចាំថ្ងៃរបស់យើងមានការឈឺចាប់ក្នុងពេលធ្វើការហាត់ប្រាណនិងលេងកីឡាទោះបីជាមូលហេតុមានច្រើនខុសគ្នាក៏ដោយមូលហេតុទូទៅបំផុតមួយក្នុងចំណោមមូលហេតុទូទៅនានាគឺជំងឺរលាកឆ្អឹងនិងសន្លាក់ការប្រើចលនាអិរិយាបថអាក្រក់គឺជាមូលហេតុចម្បងសម្រាប់ការបង្កឲ្យមានការឈឺចាប់ក្នុងឆ្អឹងជើងនិងសន្លាក់ជង្គង់ហើយបង្កឲ្យមានបញ្ហាអាក្រក់នេះកើតឡើងមកលើអ្នកវិញម្ដងទៀតដើម្បីបង្ការវាអ្នកគួរតែដឹងពីរបៀបព្យាបាលមួយនេះជារូបមន្តធម្មជាតិមានប្រសិទ្ធភាព 100% គ្រឿងផ្សំរួមមានគ្រាប់ធញ្ញជាតិស្រូវសាលី50ក្រាមទឹកឃ្មុំ65ក្រាមទំពាំងបាយជូរក្រៀម3ស្លាបព្រាកាហ្វេគ្រាប់ផ្កាឈូករ័ត្ន50គ្រាប់គ្រាប់ល្ង3ស្លាបព្រាកាហ្វេវិធីធ្វើដាក់គ្រឿងផ្សំទាំងអស់ចូលក្នុងចានឬកូនកែវស្អាតមួយហើយលាយឲ្យបានសព្វម៉ដ្ឋល្អបន្ទាប់មករក្សាវាទុកកែវថ្មមួយការប្រើប្រាស់ទទួលទានល្បាយនេះ1ស្លាបព្រាធំមុនពេលអាហារពេលព្រឹកឬអាហារថ្ងៃត្រង់ល្បាយធម្មជាតិនេះនឹងធ្វើឲ្យសរសៃមានសភាពទន់និងយឺតកាន់តែល្អប្រសើរឡើងហើយជួយឲ្យសរសៃភ្ជាប់កន្លាក់ឆ្អឹងកាន់តែរឹងមាំដូចគ្នានេះផងដែរវាក៏ជួយដល់ដំណើរការបេះដូងថែមទៀតផងសូមពិនិត្យនិងពិគ្រោះយោបល់ជាមួយវេជ្ជបណ្ឌិតឬគ្រូពេទ្យជំនាញឲ្យបានច្បាស់លាស់និងអស់លទ្ធភាពជាមុនវិធីនេះអាចប្រើសាកល្បងនៅពេលដែលអ្នកមិនមានជម្រើសផ្សេងប្រភពបរទេសអូខេហ្នឹងហើយអញ្ចឹងគឺរូបមន្តមានប៉ុណ្ណេះបងប្អូនគឺអាចសាកល្បងបានជាមួយនឹងឱសថបុរាណធម្មជាតិអូខេហើយបងប្អូនមិនទាន់ចុច Subscribe ចុច Subscribe ម្នាក់មួយផងដើម្បីទទួលបាននៅវីដេអូថ្មីៗទៀត